ពពួកសត្វដែលមានមុខមាត់អាក្រក់និងគួរឲ្យខ្លាចចំនួន10ប្រភេទដែលរស់នៅក្នុងសមុទ្រនៅក្នុងវីដេអូនេះយើងនាំគ្នាមុជចូលជ្រៅទៅក្នុងទឹកសមុទ្រដើម្បីទៅមើលសត្វចំនួន10ប្រភេទដែលសត្វជាសត្វដែលមានរូបរាងអាក្រក់មុខមាត់គួរឲ្យខ្លាចហើយក៏បង្កគ្រោះថ្នាក់ថែមទៀតផងតើសត្វទាំង10ប្រភេទនោះគួរឲ្យខ្លាចយ៉ាងណាខ្លះនិងមានឈ្មោះអ្វីខ្លះបន្តិចទៀតលោកអ្នកនឹងបានដឹងអង្គរ Green ផ្ដល់ដំណោះស្រាយកសិកម្មនៅកម្ពុជាទី1ត្រី Sarcastic Fringe ត្រីប្រភេទនេះមានចរិតកាចសាហាវហើយចូលចិត្តស៊ីថ្លើមរបស់សត្រូវសត្វមួយនេះគួរឲ្យខ្លាចជាទីបំផុតគឺនៅពេលដែលវាធ្វើការវាយប្រហារទៅលើសត្រូវដោយការបោកមាត់ដ៏ធំរបស់វាម្យ៉ាងមួយទៀតត្រីនេះការពារទឹកដីរបស់វាខ្លាំងណាស់នោះណាក៏ដោយដែលហ៊ានចូលទៅក្នុងទឹកដីរបស់វាស្ថិតនៅក្នុងជម្រៅទឹកសមុទ្រពី3ទៅ5ម៉ែត្រប្រកាសជាទទួលរងនូវគ្រោះថ្នាក់ពីវាជាមិនខានទី2សត្វចម្លែងស៊ូមប៊ីលោកអ្នកប្រហែលជាធ្លាប់ស្គាល់ហើយចលែនដៃចលែនដីចលែនទូចធំដែលរស់នៅក្នុងដីក៏ប៉ុន្តែប្រហែលជាមិនតន់ស្គាល់ទេចលែនដែលរស់នៅក្នុងសមុទ្រចលែននេះមិនត្រឹមតែគួរខ្លាចទេសត្វចលែនឈ្មោលរស់នៅក្នុងខ្លួនរបស់សត្វចលែនញីជាទូទៅសត្វចលែននេះរស់នៅដោយការបឺតជញ្ជក់ទៅលើឆ្អឹងរបស់សត្វសពដែលមាននៅក្នុងសមុទ្រមិនងាយមានមនុស្សបានឃើញវាផ្ទាល់នឹងភ្នែកទេពីព្រោះថាចលែនស៊ូមប៊ីរស់នៅយ៉ាងជ្រៅរហូតដល់ទៅរាប់គីឡូម៉ែត្រឯណោះនៅក្នុងបាតសមុទ្រទី3សត្វចលែនបបិតនេះគឺជាចលែនសមុទ្រមួយប្រភេទទៀតដែលមានរូបរាងគួរឲ្យខ្លាចជាទីបំផុតចលែនបបិតមានរាងកាយមុតស្រួចអាចទាញយកចំណីរបស់វាបានលឿនជាទីបំផុតក៏ប៉ុន្តែជាសំណាងល្អវាមិនសូវបង្កគ្រោះថ្នាក់ចំពោះមនុស្សនោះទេក៏ប៉ុន្តែនៅពេលជួបវាសូមកុំទៅក្បែរវាអសោះមិនសូវបង្កគ្រោះថ្នាក់ក៏ប៉ុន្តែវាក៏អាចធ្វើឲ្យអ្នកឈាមនិងឈឺចុកចាប់ផងដែរសត្វមឹកយក្សមឹកយក្សមិនមែនគ្រាន់តែមាននៅក្នុងភាពយន្តនោះទេការពិតវាមានមែននៅក្នុងបាតសមុទ្រក៏ប៉ុន្តែគ្រាន់តែរូបរាងរបស់វាមិនធំរហូតដល់ថ្នាក់អាចវាយប្រហារសំពៅរបស់អ្នកធ្វើដំណើរតាមសមុទ្រនោះឡើយកាលពីពេលកន្លងទៅគេធ្លាប់បានចាប់សត្វមឹកយក្សមួយដែលមានប្រវែងខ្លួនរហូតដល់ទៅ20ម៉ែត្រហើយមានទម្ងន់ប្រមាណជា71តោនឯណោះមឹកនេះដំបូងឡើយត្រូវបានគេថតកាលពីឆ្នាំ2004ក៏ប៉ុន្តែគេចាប់បានវាហើយយកមកសិក្សាទាំងស្រុងនៅក្នុងឆ្នាំ2006អាស្រ័យដោយរូបរាងដ៏វែងនិងទម្ងន់ដ៏ធ្ងន់របស់វាវាពិតជាអាចបង្កគ្រោះថ្នាក់ដល់ទូកឬក៏កប៉ាល់តូចល្មមៗបានជាពិសេសវាអាចសម្លាប់មនុស្សបានទៀតផងដូច្នេះចូលមានការប្រុងប្រយ័ត្ននៅពេលដែលលោកអ្នកធ្វើដំណើរទៅកាន់សមុទ្រទី5សត្វត្រីឆ្លាមកូប្លីនត្រីឆ្លាមនេះមានមុខគួរឲ្យខ្លាចហើយក៏គ្រោះថ្នាក់ខ្លាំងណាស់ដែរវារស់នៅក្នុងជម្រៅទឹកប្រហែលជា1300ម៉ែត្រឯណោះដូច្នេះមិនមែនជារឿងងាយស្រួលទេក្នុងការដែលយើងអាចឃើញវាផ្ទាល់នឹងភ្នែកវាមានប្រវែងរហូតដល់3ម៉ែត្រហើយមានល្បឿននៅក្នុងកាហែល3ម៉ែត្រនៅក្នុងមួយវិនាទីបើជួបវាពិតមែននោះគេពិបាកនឹងគេចផុតពីគ្រោះថ្នាក់ខ្លាំងណាស់ទី6ខ្ញែសមុទ្រ Australian Box Jellyfish
ុំឃើញរូបរាងស្អាតបែបនេះលោកអ្នកចង់ប្រឡែងលេងជាមួយវាអសោះវាក៏ជាប្រភេទសត្វមានជីវិតផងដែរហើយអ្វីដែលសំខាន់នោះវាត្រូវបានគេចាត់ទុកថាជាសត្វដែលបង្កគ្រោះថ្នាក់បំផុតនៅក្នុងពិភពលោកវាអាចធ្វើអ្នកសន្លប់កាំងបេះដូងឬស្លាប់មួយរំពេចលើកពីនេះវាថែមទាំងអាចដេញអ្នកបានទៀតផងទី7ត្រីបារីឡាយប្រហែលជាលោកអ្នកមួយចំនួនធំមិនដែលបានឃើញត្រីនេះពីមុនមកទេវាគឺជាត្រីដ៏ចម្លែកអាចមើលឃើញធ្លុះធ្លាយនៅផ្នែកក្បាលរបស់វាអ្វីដែលសំខាន់ត្រីនេះមានពន្លឺអាចចាំងឆ្លុះដូចជាការប្រាពលដើម្បីឆ្លុះស្វែងរកចំណីរបស់វាអញ្ចឹងដែរពីព្រោះថាវារស់នៅក្នុងទឹកសមុទ្រដ៏សានជ្រៅនៅក្នុងទីងងឹតយ៉ាងណាក៏ដោយគ្មានឯកសារណាមួយបញ្ជាក់ថាត្រីប្រភេទនេះបង្កគ្រោះថ្នាក់ដល់មនុស្សនោះទេទី8ត្រីប្លង់នេះគឺជាត្រីមួយដែលគួរស្អប់និងគួរខ្ពើមផងដែរនៅតាមបណ្ដាញសង្គមអ៊ីនធឺណិតគេនាំគ្នាមកអះអាងថាគឺជាត្រីដែលមានមុខមាត់អាក្រក់បំផុតនៅក្នុងចំណោមត្រីទាំងអស់នៅក្នុងមហាសមុទ្រដោយសារតែវាជាត្រីដែលរស់នៅក្នុងជម្រៅទឹកខ្លាំងគឺចន្លោះពី600ទៅ1200ម៉ែត្រដោយសារតែចលនានៃការផ្លាស់ទីពីជម្រៅទឹកមួយទៅជម្រៅទឹកមួយយ៉ាងលឿនបានធ្វើឲ្យវាមានការផ្លាស់ប្ដូររូបរាងទៅតាមសម្ពាធទឹកសមុទ្រទី9ត្រីខៃមរ៉ាខៃមរ៉ាគឺជាឈ្មោះរបស់សត្វចម្លែកម្យ៉ាងនៅក្នុងទេវកថារបស់ក្រិកសត្វនេះមានការលេចបញ្ចូលគ្នាពីសត្វដទៃទៀតជាច្រើនបង្កើតទៅជាសត្វដ៏សាហាវមួយរីឯត្រីនេះគឺជារឿងពិតមិនមែនជារឿងនិទាននោះទេរូបរាងរបស់វាបានកាត់ឡើងហាក់ដូចជាការបង្គំនៃសត្វត្រីជាច្រើនក្បាលដូច្នេះហើយទើបបានជាអ្នកស្រាវជ្រាវបានដាក់ឈ្មោះវាថាត្រីខៃមរ៉ាទី10សត្វមឹកចិញ្ចក់ឈាមនៅក្នុងពេលបច្ចុប្បន្ននេះมันមានទេមឹកប្រភេទនេះដែលត្រូវបានអ្នកវិទ្យាសាស្ត្ររកឃើញក៏ប៉ុន្តែក៏ដឹងថាវាមានវត្តមានយ៉ាងពិតប្រាកដនៅមុនសម័យកាលសត្វដែលនៅសើទៅទៀតមឹកប្រភេទនេះមានភ្នែកពណ៌ខៀវដៃ8ហើយបឺតចិញ្ចក់ឈាមរបស់សត្វដទៃធ្វើជាអាហាររបស់វាគូជំរាបផងដែរថាមិនតន់អស់ទេសត្វចម្លែកចម្លែកនិងអាក្រក់អាក្រក់ដែលត្រូវបានគេរកឃើញជាបន្តបន្ទាប់នៅក្នុងបាតសមុទ្រពីព្រោះថាមហាសមុទ្រមានភាពធំធេងណាស់ហើយយើងសិក្សាមិនតន់បាន 20% នៅឡើយទេនៃផ្ទៃសមុទ្រទាំងអស់នៅលើផែនដីអង្គរក្រីនផ្ដល់ដំណោះស្រាយកសិកម្មនៅកម្ពុជាពួកយើងមានទិសដៅរួមគ្នាក្នុងការអភិវឌ្ឍនិងធ្វើទំនើបកម្មកសិកម្មអង្គរក្រីនផ្ដល់ការបណ្ដុះបណ្ដាលបច្ចេកទេសកសិកម្មគ្រប់កងជីនិងថ្នាំកសិកម្មលំដាប់ពិភពលោកគ្រឿងយន្តកសិកម្មទំនើបទំនើបប្រព័ន្ធស្រោចស្រពដែលរចនាផ្លង់តាមបែបវិទ្យាសាស្ត្រចំណីនិងថ្នាំជាមាសសត្វចិញ្ចឹមគ្រប់ប្រភេទអូមិនត្រឹមតែប៉ុណ្ណោះក៏មានបុគ្គលិកចុះគ្រប់គ្រងតាមចំការថែមទៀតលើពីនេះអង្គរក្រីនក៏បានគ្រប់គ្រងកសិករឲ្យអនុវត្តស្តង់ដារសុវត្ថិភាពហើយប្រម៉ូទិននិងចែកចាយកសិផលបន្តទៅកាន់ទីផ្សារនៅក្នុងស្រុកនិងនាំចេញទៅកាន់ទីផ្សារពិភពលោក